បាទជំរាបសួរពុកម៉ែបងប្អូនបាទទូទាំង25ខេត្តក្រុងបាទជួបជាមួយខ្ញុំបាទសាវរីលក់រថយន្តសាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូនខ្ញុំបាទមានរថយន្តថ្មីមួយគ្រឿងបាទទៅនឹងចូលស្តុកថ្មីថ្មីក្តៅក្តៅពុកម៉ែបងប្អូនណាបាទ Lexus LX 570បាទឆ្នាំផលិត2019បាទគូរូជាប្រភេទរថយន្តស្លាកលេខពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការរថយន្តបាទកុំភ្លេចតាមដាន Channel ខ្ញុំបាទដល់គ្នាតោះពុកម៉ែបងប្អូនបងបាយអារម្មណ៍ពុកម៉ែបងប្អូនបាទមកទស្សនាចំពោះរថយន្តមួយគ្រឿងនេះវិញបាទសម្រាប់រថយន្តមួយគ្រឿងនេះបាទឯតាឡានបញ្ជាក់ជូនចំពោះពុកម៉ែបងប្អូនថាបាទអត់មានឡានបុកឡានប៉ះឡានកាឡាប់ឡានកាត់តបាទឬក៏ឡានស្ងោដូរពណ៌ទេបាទហើយពាក់ព័ន្ធនឹងបាទ accessory ផ្សេងផ្សេងក៏ដូចជាសបកកង់យ៉ាន់អីបាទគឺនៅស្អាតនៅសំណុំទាំងអស់បាទសម្រាប់គូរូមួយគ្រឿងនេះបាទមិនមែនជាប្រភេទរថយន្តបាទ upgrade ឡើងស៊េរីទេបាទឆ្នាំ2019 full ពេញតែម្ដងពុកម៉ែបងប្អូនណាបាទម្ចាស់ដើមទី1បាទហើយបើនិយាយពីទឹកថ្នាំមួយជុំបាទម្ចាស់គាត់បានធ្វើការបិទស្កុតបាទយ៉ាងស្អាតដើម្បីការពារទឹកថ្នាំណាពុកម៉ែបងប្អូនណាបាទអត់ទាន់មានការបាញ់ការបៀកកន្លែងណាទេពុកម៉ែបងប្អូនណាបាទគឺនៅស៊ីនមួយជុំ100%តែម្ដងបាទហើយសម្រាប់ Lexus LX 570មួយគ្រឿងនេះបាទជាប្រភេទ option អារ៉ាប់ណាពុកម៉ែបងប្អូនណាបាទ spec អារ៉ាប់អញ្ចឹងពុកម៉ែបងប្អូនដែលបាទមានតម្រូវការចង់បើករថយន្តស្អាតទំនើបបាទតោះពុកម៉ែបងប្អូនបាទងាកមកមើលបាទ570មួយគ្រឿងនេះតោះពុកម៉ែបងប្អូនយើងក៏លេខទៅមើលបាទឯតាផ្នែកខាងក្នុងបាទសម្រាប់ពាក់ព័ន្ធនឹងផ្នែកខាងក្នុងបងប្អូនបាទរំលេចទៅដោយពណ៌ cherry យ៉ាងស្រស់ស្អាតផងដែរពុកម៉ែបងប្អូនណាបាទហើយរថយន្តនេះគឺប្រើបាន40000គីឡូជាងទេពុកម៉ែបងប្អូនបាទទៅនឹងប្រើបាន40000គីឡូជាងទេបាទផ្នែកខាងក្នុង accessory ផ្សេងផ្សេងបាទស្បែកពូកដៃចកោតតាប់ឡូបាទដៃលេខគឺនៅស្អាតនៅថ្មីទាំងអស់ពុកម៉ែបងប្អូនណាបាទអត់មានកន្លែងសឹករិចរិលបាទមិនតិចទេបាទសំបីតែស្បែកពូកគឺនៅស្អាតភ្លឹងណាពុកម៉ែបងប្អូនណាបាទ clean ស្អាតមែនតែនពុកម៉ែបងប្អូនបាទដៃទ្វារអញ្ចាំងទ្វារបាទស្បែកគឺនៅខ្ចីបាទអត់មានសឹកមានបាក់មានបែកបាទហើយកន្លែងសិតកៅអីបាទគឺ function ផ្សេងផ្សេងដំណើរការសពគ្រប់ទាំងអស់ពុកម៉ែបងប្អូនណាបាទកលុកកលៀតនៃផ្នែកឡានបាទគឺនៅខ្ចីនៅលវក់ណាពុកម៉ែបងប្អូនណាបាទធានាជូនបាទធានាឲ្យពុកម៉ែបងប្អូនថាបាទដែលស្រឡាញ់ប្រភេទបាទឡាន LX 570គូរូមួយគ្រឿងនេះបាទមកមើលអត់ខុសចិត្តខកបំណងទេពុកម៉ែបងប្អូនណាបាទផ្នែកខាងក្នុងគឺ clean ស្អាតណាពុកម៉ែបងប្អូនណាបាទម្ចាស់ដើមទី1គត់បាទគឺគាត់ប្រើថែណាពុកម៉ែបងប្អូនណាបាទប្រើថែតែមែនតែនបាទចំពោះរថយន្តមួយគ្រឿងនេះបាទម្ចាស់ទិញខ្លាញ់គោបាទយកមកបានភ្លាមគឺគាត់បិទស្កុតការពារទឹកថ្នាំបាទយ៉ាងស្អាតតែម្ដងបាទហើយបើនិយាយពីអញ្ចាំងទ្វារបងប្អូនហើយបាទសាច់ស្បែកអីគឺនៅខ្ចីបាទបាសសំលេងក៏អែមបាទកលុកកលៀតផ្នែកឡានបាទស្អាតមែនតែនពុកម៉ែបងប្អូនណាបាទសម្រាប់រថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនណាបាទធានាជូនថាបងប្អូនមកឃើញបាទច្បាស់ជាដកចិត្តអត់រួចទេចំពោះរថយន្តគូរូមួយគ្រឿងនេះបាទស្លាកលេខភ្នំពេញ 2CC 3787ពុកម៉ែបងប្អូនបាទរំលេចទៅដោយ logo Lexus យ៉ាងស្រស់ស្អាតបាទហើយបើនិយាយពីសបកកង់យ៉ាន់វិញបាទគឺនៅសនំស៊ីនទាំងអស់បាទសបកកង់ក៏ថ្មីណាពុកម៉ែបងប្អូនណាបាទផ្នែកខាងក្នុងបងប្អូនហើយបាទបងប្អូនមកមើលផ្ទាល់បាទច្បាស់ជាដកចិត្តអត់រួចទេបាទចំពោះបាទ Lexus LX 570មួយគ្រឿងនេះបាទហើយបញ្ជាក់ជូនបងប្អូនថារថយន្តនេះមិនមែនជារថយន្ត upgrade ឡើងស៊េរីឬក៏08 09ឡើងទេបាទគឺឆ្នាំ2019 ស៊ីន original ណាពុកម៉ែបងប្អូនណាបាទមិនមែនជារថយន្តឡើងស៊េរីទេបញ្ជាក់ជូនពុកម៉ែបងប្អូនបាទឯកសារគ្រប់ស្របច្បាប់ត្រឹមត្រូវជូនពុកម៉ែបងប្អូនបាទពាក់ព័ន្ធនឹងឡានបុកប៉ះកាត់តស្ងោរពណ៌បាទសរសេរលើក្រដាសជូនឲ្យពុកម៉ែបងប្អូនបាទដោយសារឡាននេះគឺវាថ្លៃហើយទំនើបទៀតពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទបាទ Lexus បាទ LX 570នេះមួយគ្រឿងនេះបាទដូចបញ្ជាក់ហើយបញ្ជាក់ទៀតថាបងប្អូនមកប្រកាសជាដកចិត្តមិនរួចទេចំពោះរថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ក្តីបាទស្រឡាញ់ពេញចិត្តក្តី។ បាទអាចតាក់ទងមកខ្ញុំបាទផ្ទាល់បាទចង់ដឹងពីតម្លៃចង់ដឹងពីភិនភាគឡានបាទអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់បាទអរគុណច្រើនពុកម៉ែបងប្អូនជួបគ្នានៅឱកាសក្រោយទៀតណាពុកម៉ែបងប្អូនណាបាទអរគុណច្រើន។